បងតាអូនស្រឡាញ់បងអូនមានតែបងម្នាក់កូននៅក្នុងម្ដងអូនបងទៅចាក់អូនអីចឹងទៅខ្ញុំប្រាប់ម្ដងហើយម្ដងទៀតថាខ្ញុំមិនបានស្រឡាញ់យើងទេតើអូនស្រឡាញ់បងអូមិនមើលខ្លួនអញអត់ប្រុសមិនប្រុសស្រីមិនស្រីហាបងអានោះចាយគ្នាទៀតតើសម្រាប់អូនអត់ចាយទេបងអើខ្ញុំប្រាប់ទៅហើយណាពីថ្ងៃហ្នឹងទៅណាកុំមកតាមខ្ញុំទៀតណាបងតាអូនស្រឡាញ់បងចឹងទៅបងតាអូនស្រឡាញ់បងមកវិញមកបងបងតាអូនស្រឡាញ់បងមកវិញមកមកវិញមកបងមកវិញមកបងតាមកវិញមកបងថាថាទៀតប្រាប់ឲ្យស្ដាប់ទៀតបងតាញ៉ាំលើតែប្រុសស្អាតមកវិញមកបងឯងមកអរីស្រីប្រុសប្រុសមកវិញបងមកវិញមកមានអាចងុយជាទីនោះវិញមកអនច្រឹកអនច្រឹកណាក់បាត់បាក់អត់ចោអញហាយ៉ាយយេណាស់ដាក់ដាក់មែនលើអូយអត់ឆ្លាត់អឡាអត់ងើអត់សោះអញហាយ៉ាយយេណាស់ហើយយ៉ាយយេណាស់ដាក់អត់ខ្វាត់អត់បាត់បាក់អូយអញហាយ៉ាយយេណាស់មកមកចូលញ៉ែលេងទៅស្រួលទៅញ៉ែទៅញ៉ែមកទៅញ៉ែអត់អីបងវាស្រួលអូអត់អីចឹងហ៎ចាសបាយចិត្តហាទៅហាមកចឹងហាមកចឹងមកចឹងគេពីខ្ទើមកចោះខ្ទើទៀតអើយខ្ញុំចាប់អើយបបងបបងមកបាយខ្ទើមកលឹងបាយខ្ទើជួយបាយខ្ទើមកអើយជួយបាយខ្ទើមកបបាយពីអាមួយនេះហីបាយអំបីក្តីសុខបបងអូបាយយើងជួយបាយបបងមកបងអានោះគេទៅទេបងតែណែណានោះកន្លែងនោះកន្លែងនោះនោះណែណែអូកន្លែងនេះគេបាច់ទៅអូកន្លែងនេះគេបាច់ទៅបាច់ទៅអើហើយកន្លែងមកទៅទៅអូយខ្ញុំមិនខ្ទួយបងទៅបងខ្ទួយលើមុខនេះមកខ្ទួយអូនដាក់អំកាច់ណាវាលើមុខមកដល់ខ្ញុំឯងបងខ្ញុំមិនខ្ទួយឯងហេសង្ស័យខ្ទួយបងអូយខ្ញុំមិនខ្ទួយបងគេបាច់ណាទៅនឹងគេបាច់អូយខ្ញុំមិនខ្ទួយបងបញ្ញាប់សុំទៅមុនហើយអាយខ្ទួយដែរអើអាបែកអើអាមុខហេមកក្រាមណែហេអាសេមពេកអូទីទៀតអាយក្រុមបាញ់បាក់ស្នាហាអញហើយអើអញស្រឡាញ់ដែរតាហើយងបាញ់បាក់ស្នាហាអញហើយយកមួយអូលីបកាច់មកដៃយីដល់